កីឡាករលីបរមីឈ្នះមេដាយមាសដំបូងក្នុងការប្រកួតកីឡាវ៉ូវៀតណាមជ្រើសរើសជើងឯកអាស៊ីអាគ្នេយ៍លើកទី6កីឡាករលីបរមីឈ្នះមេដាយមាសមួយគ្រឿងនិងជាមេដាយមាសដំបូងក្នុងការប្រកួតកីឡាវ៉ូវៀតណាមជ្រើសរើសជើងឯកអាស៊ីអាគ្នេយ៍លើកទី6ឆ្នាំ2023លើប្រភេទវិញ្ញាសាមេគុណសម្ដែង Fighter Formal ការប្រកួតកីឡាវ៉ូវៀតណាមជ្រើសរើសជើងឯកអាស៊ីអាគ្នេយ៍លើកទី6ឆ្នាំ2023ធ្វើឡើងក្នុងបរិវេណស្កលវិទ្យាល័យភូមិមភ្នំពេញនៃរាជធានីភ្នំពេញព្រះរាជាណាចក្រកម្ពុជាសូមជម្រាបថាកីឡាករកីឡាករនីមកពីប្រទេសទាំង7នៅតំបន់អាស៊ីអាគ្នេយ៍បានចូលរួមប្រកួតកីឡាវ៉ូវៀតណាមជើងឯកអាស៊ីអាគ្នេយ៍លើកទី6ឆ្នាំ2023នៅកម្ពុជាជាផ្លូវការអាដាមអ៊ូរតនាប្រធានសហព័ន្ធកីឡាវ៉ូវៀតណាមកម្ពុជាបានលើកឡើងពីគោលបំណងដែលកម្ពុជាយកការប្រកួតមករៀបចំផ្ទាល់ដើម្បីជាការតេស្តនៅការត្រៀមគ្រប់ផ្នែកទាំងអស់របស់សហព័ន្ធសម័យក្នុងដំណើរឆ្ពោះទៅស៊ីហ្គេមឆ្នាំ2023នាពេលដ៏ខ្លីខាងមុខវ៉ូវៀតណាមជើងឯកអាស៊ីអាគ្នេយ៍លើកនេះដំណើរការប្រកួតពីថ្ងៃទី25ដល់ថ្ងៃទី27ខែមីនាឆ្នាំ2023ដែលកម្ពុជាមានកីឡាករកីឡាករនីចូលរួមប្រកួត27នាក់ថៃ12នាក់សហភាពមីយ៉ាន់ម៉ា20នាក់ឥណ្ឌូនេស៊ី20នាក់ហ្វីលីពីន8នាក់ឡាវ13នាក់និងប្រទេសវៀតណាម37នាក់សរុបទាំងប្រតិភូដែលចូលរួមការប្រកួតនេះមានជាង2000នាក់មានជាង200នាក់ក្នុងព្រឹត្តិការណ៍ស៊ីហ្គេមឆ្នាំ2023កីឡាវ៉ូវៀតណាមដំណើរការប្រកួតពីថ្ងៃទី6ដល់ថ្ងៃទី9ខែឧសភាឆ្នាំ2023ដោយមាន30វិញ្ញាសា